ទៅផងមកឡើងទៅកែមកយកមិនខលលំសាទៀតមិនខលដល់096ស្មាតមកញ៉ាំអស់នោះញ៉ាំអស់នោះជាអស់មីមីជាអស់ញ៉ាំฉันทอดได้ผมจะให้มันเพูดพอ